ចាបងប្អូនរដងបងប្អូនបានឃើញហើយខ្ញុំកិនសាច់ធ្វើប្រហិតអញ្ចឹងយើងធ្វើប្រហិតយើងត្រូវការសាច់សុទ្ធអត់មានជាតិខ្លាញ់ទេអត់មានលាយខ្លាញ់ទេចាតែម្ហូបខ្ញុំថ្ងៃនេះតតែសាច់ជ្រូកលាយខ្លាញ់នឹងបានធ្វើទៅឆ្ងាញ់ហើយត្រូវនឹងមុខចាអញ្ចឹងថ្ងៃនេះខ្ញុំកិនសាច់ជ្រូកលាយជាមួយខ្លាញ់តិចតិចដោយសារសាច់ជ្រូកហ្នឹងវាមានជាប់ខ្លាញ់នៅនឹងហ្មងបងប្អូនហើយអញ្ចឹងខ្ញុំប្រើម៉ាស៊ីនកិនសាច់ Maxonic ផលិតផលប្រទេសជប៉ុនគុណភាពល្អខ្លាំងបងប្អូនចាម៉ាស៊ីនដែលខ្ញុំយកមកកិនថ្ងៃនេះ model SCP 18S ជាប្រភេទកែវ inox ក្បាល inox ຂະຫນាត1លីត្រ8យើងអាចកិនបានពី4ខាំទៅ8ខាំបងប្អូនហើយជាស្ដែងនេះខ្ញុំកិនសាច់ជ្រូកលាយខ្លាញ់នេះចំនួន8ខាំបងប្អូនគាត់តែងសួរថាម៉ាស៊ីននេះកិនសាច់លាយខ្លាញ់បានអត់ពួកគាត់ធ្លាប់ទិញម៉ាស៊ីនផ្សេងគាត់កិនអត់បានអញ្ចឹងតែម៉ាស៊ីននេះបងប្អូនមើលខ្ញុំកិនសាច់លាយខ្លាញ់នេះចង់ម៉ត់ជ្រុលចាជាស្ដែងម៉ាស៊ីនកិនសាច់នេះគេធ្វើត្រូវស្តង់ដារបងប្អូនទាំងវ៉ាត់ទាំងចំណុះហើយចំពោះក្បាលម៉ាស៊ីនហ្នឹងគេធ្វើពីស្ពាន់អញ្ចឹងម៉ូទ័រហ្នឹងខ្លាំងចាហើយពិសេសលើសនេះទៀតហ្នឹងគឺមានប្រព័ន្ធការពារមិនឲ្យម៉ាស៊ីនឆេះបងប្អូនចាម៉ាស៊ីនកិនសាច់នេះមុខងារខាងកិនសាច់កិនខ្ទឹមកិនម្ទេសគឺប្រភេទកិនសើមបងប្អូនយើងកិនជាលក្ខណៈច្រាំហើយបើចំពោះសាច់ជ្រូកយើងអាចកិនធ្វើប្រហិតក៏បានណាសាច់ទ្រូងមាន់អីយើងកិនធ្វើប្រហិតបានចាបងប្អូនហើយប្រភេទឆ្នាំងដែលខ្ញុំចំហុយសៀវម៉ៃនេះក៏មានលក់ដែរបងប្អូនហើយប្រភេទនេះយើងអាចចំហុយអាហារគ្រប់យ៉ាងទាំងអស់ចំហុយត្រីចំហុយបន្លែចំហុយបកាមឹកក្តាមអីចឹងបងប្អូនហើយនំប៉ាវអីចឹងពងមាន់ពងទាជាពិសេសចំហុយកំប៉ុងទឹកដោះគោកូនងាបងប្អូនហើយមានចំនួន3ថ្នាក់បងប្អូនល្អហើយក្នុងមួយថ្នាក់ហ្នឹងយើងអាចដាក់បានច្រើនបងប្អូនហើយបើសិនជាថ្ងៃណាយើងចង់ចំហុយតែមួយថ្នាក់ក៏បានចំហុយតែ2ថ្នាក់ក៏បានថ្ងៃណាយើងធ្វើច្រើនយើងចំហុយទាំង3ថ្នាក់ចាហើយឆ្នាំងពីក្រោមដែលយើងដាក់ទឹកចំហុយហ្នឹងបងប្អូនយើងអាចដាក់ទឹកបាន3លីត្រចំហុយនេះខ្ញុំដាក់ទឹក3លីត្រអញ្ចឹងយើងអាចស្លយើងអាចធ្វើស៊ុបអីញ៉ាំជុំគ្នាបានបងប្អូនទិញឆ្នាំងចំហុយហ្នឹងចំណេញបងប្អូនយើងអាចចំហុយបានស្លបានអញ្ចឹងបើបងប្អូនចាប់អារម្មណ៍ចង់ទិញម៉ាស៊ីនកិនសាច់ហើយនឹងឆ្នាំងចំហុយទិញមួយណាក៏បានអាចទំនាក់ទំនងឆាតសួរបានចា